អកសុកនឹងទៅណាអកសុកនឹងធ្វើអីថ្ងៃនេះខ្ញុំគឹមឈីនឹងនាំអ្នកនរគ្នាមក Gen Z គ្រាន់តែដើរចូលហាងភ្លាមណាមិនតបានទិញអីផងក៏មានក្តីសុខដែរជាពិសេសហាស្រីស្រីគ្នាយើងព្រោះនៅក្នុងហាង Gen Z នេះហាមានទាំងគ្រឿង make up បូដង្កៀបកៅស៊ូចងសក់វ៉ែនតាទឹកអប់ខ្សែកខ្សែដៃក្រវិលកញ្ចក់បិទអីមានទាំងអស់ចានិយាយពីថាខ្ញុំមកចូលមកដល់ភ្លាមមករើសមកកញ្ចក់មុនគេម៉ូតខាងគាត់ស្អាតស្អាតញាក់សាហាវហ្មងពេលរើសម៉ូតហើយយើងនៅចាំអីទៀតយើងចាប់ដើមបិទកញ្ចក់នៅកន្លែងគាត់ហ្មងទៅព្រោះខាងគាត់មានសេវាកម្មបិទកញ្ចក់ free បិទភ្លាមភ្លាមនៅកន្លែងគាត់ហ្មងឆាប់បានស្អាតអត់ចំណាយពេលយូរសំខាន់ណាគាត់មានកៅបិទឲ្យហើយមានជូតអកលអីឲ្យមកស្អាតតែម្ដងបន្ទាប់ពីខ្ញុំបិទកញ្ចក់ហើយខ្ញុំចាប់ដើមដើរមើលតាគៀបកស៊ូចង់សក់ហើយនឹងបូម្ដងចង់បានបែបខ្ជូតក៏បានចង់បានបែបសុភាពក៏មានហើយបើនិយាយពីគ្រឿង make up វិញ color ពណ៌ដែលផ្ទះលើដៃនេះពណ៌ឡើងដិតស្អាតហើយជាប់ល្អទៀត color ពណ៌ color ភ្នែកក្រែមលាបមាត់ម្សៅផាត់រុំភ្នែកតកៅរុំភ្នែកអីអ្នកនរគ្នាអើយមានទាំងអស់ជាធម្មតាមានគ្រឿង make up ហើយយើងខ្វះមិនបានគ្រឿងថែស្បែកខាងគាត់ក៏មានជា scrub លេនិងម៉ាស់បិទមុខដែរបើមកមើលខាងគ្រឿង accessory វិញអ្នកនរគ្នាអើយដល់ឡើងចុកជើងព្រោះម៉ូតស្អាតស្អាតហើយមានច្រើនជម្រើសទៀតមិនធំតែមានម៉ូតស្អាតទេមានតម្លៃធូរវាអត់ខ្មៅអត់បដូរពណ៌ព្រោះជាប្រភេទ stainless steel ទៅដល់ផតកន្លែងគ្រឿង accessory សោះឥឡូវមកដល់លេណាកន្លែងវ៉ែនតាទៀតហើយអ្នកគ្នាអើយហាង Gen Z នេះដើរ3ម៉ោងមកបានទៅផ្ទះវិញម៉ូតវ៉ែនតានេះវិញខ្ជិលចៃ Gen Z ពិតពិតហើយខាងគាត់នេះក៏មានកាបូបលាក់គ្រឿង make up blind box មួកដបទឹកអូលេទឹកអប់អីណាណៃគឺច្រើនមែនតើអ្នកនរគ្នាគឺខ្ញុំរៀបហត់អស់ហេបើសិនជាអ្នកនរគ្នាចង់ដឹងថាមានអីបន្ថែមអាចស្ដាប់មកមើលបន្តបានសម្រាប់ទីតាំងហាងគឺនៅផ្លូវខាងក្រោយសាលាវ៉ាន់ដាផ្លូវលេខ402ឬក៏អ្នកនរគ្នាអាចសើក្នុង Google Map ដាក់ថា Gen Z ក៏បានដែរពេលនេះហាបានមកដល់ទីបញ្ចប់ហើយប្រសិនជាអ្នកទាំងអស់គ្នាអផ្សុកកុំភ្លេចមើលកម្មវិធីអផ្សុកផងជួបជាមួយខ្ញុំគឹមឈីនៅវីដេអូក្រោយ bye bye.